យើងសូមកោតសរសើរព្រះនាងម៉ារីជាទីគបព្រះតេជព្រះជាអម្ចាស់ព្រះអង្គគង់នៅជាមួយនាងមានដាព្រះអង្គម្ចាស់សូមព្រះនាងជួយអង្វរព្រះជាម្ចាស់ឲ្យយើងខ្ញុំទាំងអស់ដែលជាអ្នកបាបសូមឲ្យយើងអធិដ្ឋានរាល់ថ្ងៃតបព្រះគុំនាំជីវិតព្រះនាងម៉ារីយ៉ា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 បពិតព្រះជាម្ចាស់ដ៏មានធម៌មេត្តាករុណានិងដ៏មានឫទ្ធានុភាពព្រះអង្គជាម្ចាស់នៃជីវិតនិងអ្វីៗសពសារពើដែលកើតមាននៅលើសកលលោកយើងខ្ញុំទាំងអស់គ្នាបានមកជួបជុំគ្នានៅពេលនេះដើម្បីទូលអង្វរសូមព្រះអង្គមេត្តាប្រណីសន្តោសអស់អ្នកជំងឺ COVID-19 ព្រមទាំងក្រុមគ្រួសាររបស់ពួកគេសូមព្រះអង្គជួយផ្ដល់កម្លាំងកាយចិត្តនិងការពារដល់អស់វិជ្ជបណ្ឌិតបុគ្គលិកសុខាភិបាលអ្នកជំងឺនិងបុគ្គលិកសង្គមដើម្បីឲ្យអស់លោកបន្តអនុវត្តមុខងាររបស់ខ្លួនប្រកបដោយសាមគ្គីភាពតាមរយៈការអធិដ្ឋានផ្គាំនេះយើងក៏សូមព្រះនាងម៉ារីជួយទូលអង្វរនិងការពារយើងម្នាក់ៗឲ្យជៀសផុតពីជំងឺដ៏កាចសាហាវនេះដែរដោយព្រះនាមព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធអាមែនខ្ញុំជឿលើព្រះជាម្ចាស់ជាព្រះបិតាដ៏មានឫទ្ធានុភាពសពប្រការជាព្រះបង្កើតមេឃនិងដីខ្ញុំជឿលើព្រះយេស៊ូវគ្រីស្ទជាព្រះបុត្រាតែមួយនៃព្រះបិតាហើយជាព្រះអម្ចាស់យើងខ្ញុំព្រះអង្គមានកំណើតជាមនុស្សដោយសារព្រះវិញ្ញាណដ៏វិសុទ្ធហើយទ្រង់បានប្រសូតពីព្រះនាងព្រហ្មចារិនីម៉ារីព្រះអង្គបានសោយទុក្ខលំបាកនៅជំនាន់លោកប៉ុនពីឡាតព្រះអង្គត្រូវគេឆ្កាងសោយទីបង្គត់ហើយព្រះសពព្រះអង្គត្រូវគេបញ្ចុះក្នុងរូងថ្មមួយព្រះអង្គបានយាងចុះទៅស្ថានក្រោមលុះដល់ថ្ងៃទី3ព្រះអង្គមានព្រះជន្មរស់ឡើងវិញពីចំណោមមនុស្សស្លាប់ព្រះអង្គបានយាងឡើងស្ថានបរមសុខទៅគង់ខាងស្ដាំព្រះជាម្ចាស់ជាព្រះបិតាដ៏មានឫទ្ធានុភាពសពប្រការព្រះអង្គនឹងយាងមកវិញដើម្បីវិនិច្ឆ័យមនុស្សទាំងរស់ទាំងស្លាប់ខ្ញុំជឿលើព្រះវិញ្ញាណដ៏វិសុទ្ធខ្ញុំជឿលើព្រះសហគមន៍កាតូលិកដ៏វិសុទ្ធនិងសហភាពរវាងជនដ៏វិសុទ្ធទាំងឡាយខ្ញុំជឿថាមានការលើកលែងទោសមនុស្សឲ្យរួចពីបាបហើយរូបកាយមនុស្សនឹងរស់ឡើងវិញព្រមទាំងមានជីវិតរស់នៅអរកលជានិច្ចផងអាមែនអោព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះハរតីរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដោយនៅស្ថានបរមសុខដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការលបងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីមាកំណាចបបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះបុត្រាព្រះនាងដែរអោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយ
ហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន សូមកោតសរសើរព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធដែលព្រះអង្គគង់នៅតាំងពីដើមរៀងមកហើយជាដរាបតរៀងទៅអាមែនព្រឹត្តិការណ៍សម្ដែងសេរីរុងរឿងព្រះយេស៊ូវមានព្រះជន្មរស់ឡើងវិញសូមព្រះបិតាជាអង្គម្ចាស់មេត្តាប្រោសប្រណីឲ្យយើងខ្ញុំចូលរួមជាមួយអស់អ្នកដែលកំពុងឆ្លងកាត់គ្រាលំបាកទាំងឡាយផងឲ្យព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះハរតីរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដូចនៅស្ថានបរមសុខដែរ សូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការលបួងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីមារកំណាច បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន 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 បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហ
ហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អរសន្តាយម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អរសន្តាយម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន សូមកោតសរសើរព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធដែលព្រះអង្គគង់នៅតាំងពីដើមរៀងមកហើយជាដរាបតរៀងទៅអាមែនព្រឹត្តិការណ៍ទី2ព្រះយេស៊ូវយាងឡើងស្ថានបរមសុខសូមព្រះបិតាជាអង្គម្ចាស់មេត្តាប្រទានឲ្យយើងខ្ញុំចូលរួមជាមួយអស់អ្នកដែលខិតខំតស៊ូស្វែងរកតម្លៃនៃជីវិតផង អោព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះハរតីរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដូចនៅស្ថានបរមសុខដែរ សូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការលបួងឡើយតែសូមរំដោលយើងខ្ញុំឲ្យរួចពីមារកំណើត បបិទ្ធព្រះនាងម៉ារីជាទីគោរពព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេត្តាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន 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 បបិទ្ធព្រះនាងម៉ារីជាទីគោរពព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាង
ព្រះអង្គបានប្រទានពរដល់នាងរស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន សូមកោតសរសើរព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធដែលព្រះអង្គគង់នៅតាំងពីដើមរៀងមកហើយជាដរាបតរៀងទៅអា អា មែន មែនព្រឹត្តិការណ៍ទី3ព្រះវិញ្ញាណយាងមកសន្ធិដ្ឋលើក្រុមសាវកសូមព្រះបិតាជាអង្គម្ចាស់ប្រោសឲ្យយើងខ្ញុំរួមជាមួយគ្រីស្ទបរិស័ទទាំងអស់ដែលជាព្រះវិហាររបស់ព្រះវិញ្ញាណដ៏វិសុទ្ធផងអោព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះハរតីរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដោយនៅស្ថានបរមសុខដែរ សូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការលបងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីមារកំណាត់ បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហ
ហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន សូមកោតសរសើរព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធដែលព្រះអង្គគង់នៅតាំងពីដើមរៀងមកហើយជាដរាបតរៀងទៅអាមែនព្រឹត្តិការណ៍ទី4ព្រះជាម្ចាស់លើកនាងម៉ារីឡើងស្ថានបរមសុខយើងសូមអង្វរព្រះបិតារួមជាមួយស្ត្រីទាំងអស់នៅក្នុងពិភពលោកទាំងមូលសូមឲ្យស្ត្រីមានចិត្តក្លាហានបំពេញការងារតាមតួនាទីនិងបេសកកម្មរបស់ខ្លួន អោព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះハរតីរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដោយនៅស្ថានបរមសុខដែរ សូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការលបួងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីមារកំណើត បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហ
ហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន សូមកោតសរសើរព្រះបិតាព្រះបុត្រា និង និង ព្រះវិញ្ញាណដ៏ពិសុទ្ធដែលព្រះអង្គគង់នៅតាំងពីដើមរៀងមកហើយជាដរាបតរៀងទៅអាមែនព្រឹត្តិការណ៍ទី5ព្រះជាម្ចាស់ប្រទានសេរីរុងរឿងឲ្យនាងម៉ារីសូមព្រះបិតាជាអង្គម្ចាស់ប្រទានពរដល់ប្រទេសទាំងឡាយដែលមិនទាន់មានសន្តិភាពនៅឡើយផងអោព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះハរតីរបស់ព្រះអង្គបានសម្រេចនៅលើផែនដីដោយនៅស្ថានបរមសុខដែរ សូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការលបងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីមារកំណាច បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គ
ឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បបិទ្ធព្រះនាងម៉ារីជាទីគប់ព្រះハរតីព្រះជាម្ចាស់សូមព្រះនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងលើស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរ អោសន្តិម៉ារីជាមេដាព្រះអង្គម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន សូមកោតសរសើរព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធដែលព្រះអង្គគង់នៅតាំងពីដើមរៀងមកហើយជាដរាបតរៀងទៅអាមែនអោព្រះនាងព្រហ្មចារីម៉ារីដ៏មានធម៌មេត្តាតាំងពីដើមរៀងមកពុំដែលឮថាព្រះនាងបានលះបង់ចោលអ្នកណាដែលចូលមកសូមព្រះនាងជួយការពារអូព្រះនាងម៉ារីជាព្រះមេដាខ្ញុំអើយមកខ្ញុំមានបាបច្រើនក៏ខ្ញុំមានចិនសងខំយ៉ាងមកហើយចូលមកប្រណំទីក្រោមព្រះបាទព្រះនាងហើយអោព្រះមេត្តាព្រះយេស៊ូវអើយសូមកុំលះបង់ចោលខ្ញុំឡើយតែសូមទ្រង់ព្រះសន្តានធអង្វររបស់ខ្ញុំដោយព្រះハរតីប្រណីព្រះនាងម៉ារីជាទីពឹងពាក់របស់យើងខ្ញុំ សូមជួយអង្វរព្រះអង្គម្ចាស់ឲ្យយើងខ្ញុំផង ដោយព្រះនាមព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធអាមែន